ហើយកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយទលេងមិនដឹងអត់អីខ្ញុំទូច្បាស់អត់ច្បាស់ហើយលោកចាស់អូវាសលេងវាលឹះវាលឺរ៉ែបែកតោះយើងរៀនចប់ថ្ងៃហ្នឹងទៅណាយើងបញ្ចប់មេរៀនលេខថ្ងៃហ្នឹងទៅសប្តាហ៍ក្រោយយើងទៅរៀនមេរៀនពណ៌វិញអានេះថ្ងៃនេះថ្មក្រប្រាប់វិធីអានទម្លាប់អានហើយយកទៅរៀនថាខ្លួនឯងទិញខ្លួនឯងខ្លះទៅញ៉ព្រោះវាពេលវេលាយើងតិចមិនអាចឲ្យរៀនចាំក្នុងថ្នាក់បានបាទគ្រូប្រាប់វិធីអានរបៀបអានយើងរៀនអានទៅក៏យើងយកទៅតែងតែងមានពេលតែងសូត្រថាតាមមើលចន្លងដាក់សភៅទៅសូត្រថាចន្លងចន្លងចាំមានរៀនសាមញ្ញមានបានសូត្រទេអាចសូត្របានអត់មានរៀនពីម្សិលមិញអាចសូត្រខ្លួនឯងបានទេមើលទៅលេខបោះលេខសម្រាប់យើងលើកទៀនដល់លេខហ្មងដល់លេខចាំចាំចាំដល់ខ្ទង់5ឯងតាមតាមចាំចាំតែ9នឹងចាំ39តាមតាមចូលសម្រាប់ដល់49ហាគាត់គាត់ចាំគាត់គាត់ចឹងនេះបន្តបញ្ចប់បន្តដល់លេខហ្មងដល់1000 1000 10000 100000មកកោតរៀនដល់អត់ខ្ញុំដល់មកកោតអត់មានអីពិរបៀនាកចាស់ដល់ហើយលោកចាស់ប៉ុន្តែគាត់ថាមិនទិញចាំមិនចាំមិនដឹងទេអាហ្នឹងរឿងខ្លួនឯងអាហ្នឹងជួយមិនបានទេអាជួយមិនបានរឿងចាំចាំរៀនរឿងចឹខ្លងួនឯងដល់ហើយទៅរៀនរឿងបរៀនរឿងពយល់រឿងខ្មាសរឿងចាំចាំរឿងខ្លួនឯងណាចឹងបរៀនតែមួយថ្ងៃនេះទៀតទេឈប់ហើយឈប់បរៀនលេខហើយរៀនអត់តែចេះអានចេះតែលោកម្ចាស់អាចផ្ញើលេខឲ្យមកនៅទលាក់ឲ្យតែក្នុងគ្រប់រាល់ម្ដងទលោកម្ចាស់តលាក់លេខឲ្យគ្រប់ដល់ប៉ុន្មានលោកម្ចាស់ថា1000ហ្នឹងមែនលាក់ឲ្យគ្រប់ថ្ងៃនេះឯងរៀនចប់ទលាក់ឲ្យទុកទៅចំពោះកណារៀនអានខ្លួនឯងទៅម៉ោងចូលមុនរៀនអីចឹងអាចអានខ្លួនឯងតិចតិចគ្នាយើងសួរគ្នាទៅវិញទៅមកឲ្យបានលោកម្ចាស់ចាំសុំមិញយើងដល់ចឹងសូត្រតាមអាត្មាមកប្រាវសិនចាំដល់លេខដែលយើងរៀនសូត្រត្រឹមលេខដែលយើងរៀនអ្នកចូលតិចហ្នឹងណាទន់មានណាចូលតោះមកបတ်សលេងអស់សិនហើយវាលឺអត់តន់តោះអេកៈមួយទ្វីពីតិបីចៈតោ4បញ្ចៈ5ឆៈ6សត្តៈ7អត្ថៈ8នវៈ9ទស្សៈ10កុំគីបອດនេះចុចអត់ទៅស្លាយអេកាទស្សៈអេការៈស11ទ្វាទស្សៈពិរៈស12
ពីតេរៈសៈ13ចតុតៈសៈចតតៈសៈចោតៈសៈ14បញ្ចតៈសៈបណ្ណរៈសៈ15សោលៈសៈ16សត្តរៈសៈ17អត្ថរៈសៈ18អេកូនវិសៈឧនវិសៈអេកូនវិសតិអ៊ុនវិសតិ19វិសៈវិសតិ20អេកវិសៈអេកវិសតិ21ទ្វាវិសៈទ្វាវិសតិពាវិសៈពាវិសតិ22តេវិសៈតេវិសតិ23ចតតោវិសៈចតតោវិសតិ24បញ្ចវិសៈបញ្ចវិសតិ25ឆពិសៈឆពិសតិ26សត្តវិសៈសត្តវិសតិ27អត្ថវិសៈអត្ថវិសតិ28អេកូនតੰសៈឧនអេកូនតੰសៈអេកូនតੰសតិឧនតੰសៈឧនតੰសតិ29តੰសៈតੰសតិ30អេកតੰសៈអេកតੰសតិ31ទវតੰសៈទវតੰសតិវតੰសៈវតੰសតិ32តេតੰសៈតេតੰសតិ33ចតតតੰសៈចតតតੰសតិ34បញ្ចតੰសៈបញ្ចតੰសតិ35ឆតੰសៈឆតੰសតិ36សតតੰសៈសតតੰសតិ37អដ្ឋតੰសៈអដ្ឋតੰសតិ38អេកូនចតតាឡ័យសៈឧនចតតាឡ័យសៈអេកូនតាឡ័យសៈពុណតាឡ័យសៈ39ចតតាឡ័យសៈតាឡ័យសៈ40អេកចតតាឡ័យសៈអេកតតាឡ័យសៈ41ទ្វេចតតាឡ័យសៈទ្វេតាឡ័យសៈ42តេចតតាឡ័យសៈតេតាឡ័យសៈ43ចតចតតាឡ័យសៈចតតតាឡ័យសៈ44បញ្ចចតតាឡ័យសៈបញ្ចតាឡ័យសៈ45ឆច្ចតតាឡ័យសៈឆត្តតាឡ័យសៈ46សត្តចតតាឡ័យសៈសត្តតតាឡ័យសៈ47អដ្ឋចតតាឡ័យសៈអដ្ឋតាឡ័យសៈ48អេកូនបញ្ញាសៈឧនបញ្ញាសៈអេកូនបណ្ណាសៈបណ្ណាសៈ49បញ្ញាសៈបណ្ណាសៈ50សូត្រនេះណាបងប្អូនមានសូត្រចឹងទៅអស់ឥឡូវយើងបន្តទៅទៀតតងម៉ានញ៉ពេជ្រ keyboard អត់ទៅតាចឹង51អានតែម៉េចអេកបញ្ញាសៈ
เอเอกกปัญญาสะเอกปัญญปาัญญาปสัญะญาสะห้าสิบมวยอาสปีตเวปัญญาสะตเวปัญญาปัญสะญาสะห้าสิบปีอาหาสบใบเตปัญญาสะเตปัญญาสะดาห้าสิบบุญจะตบนะจะปัตญบญาปัญญาสะตบปัญญาสะจะตบจะตบต่อสู้ดบตบปัญจะปัญญาสะปัญจปัญญาสะนะ55 56ฉับนะฉับชอดบฉับนะฉับปัญญาสะฉับปัญญาสะสัตตะปัญญาสะสัตตะปัญญาสะอัฏฐปัญญาสะอัฏฐปัญปัญญาสะเอโกเนสัตถัยปูเนสัตถัยสัตถัยออกศัพท์ออกศัพท์สัตถัยตวงหาคือปัญญาสะหรือก็ปัญญาปัญญาสะตวงสายไอ้เกบ่ตาไรสักตวงสายจัตตาไลสะหรือก็ตาไลตาไลสะตาไรสักยกตวงสามตังสัตตังตังสเตก็ตรงสามตังสะตังสติจักตรงดับอักตรงมาไพวิสะวิสติจักตรงดับเตสะเตเตสะสละเตสะดับเตสะต่อจำอ่านตามความลองเตียนเราน่าเกียนยมยมจันทีก็ว่ายมจันทีเซวาลือหรอคือว่ามันง่ายได้ระหูลงจ้ะก็น่าง่ายในแต่มาสดับบานนั่นจ้ะงั้นสลับไปต่อยมจำท่าตามความมวยเท่าเนี้ยเซนท่าได้ปันเต็มใบปะสุนเลยเอกปัญญาสะเอกปัญญาสะเอกปัญญาสะเอกบรรณาสะปันปันนาเป็นปันนะสะปันบันปันปะปะสอบปลายงานปลายก็มาอ่านขมายปปัันนนาปัตน่อนาปันนาสะต่อตเวปัญญาสะตเวปันนาสะเวปัญญาสะเวปันนาสะเตปัญญาสะเตปันนาสะเตปัญญาสะเตปันนาสะตบปัญญาสะจะตบปัญญาสะจะตบปัญญาสะจะตบปันนาสะปัญจปัญญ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 าสะฉับปัญญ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 าสะสัตตปัญญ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 าสะอัฏฐปัญญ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 าสะเอโกเนสัตถัยอูเนสัตถัยเอโกเนสัตไทยอูเนสัตไทยสัตถัยส
តតថៃអរគុណលោកម្ចាស់តោះខ្ញុំបាទបិទសលេងអស់ហើយចាំសូត្រទាំងអស់អេកបញ្ញាសៈអេកបណ្ណាសៈ51ទ្វេបញ្ញាសៈទ្វេបណ្ណាសៈ52តេបញ្ញាសៈតេបណ្ណាសៈ53ចតុបបញ្ញាសៈចតុបបណ្ណាសៈ54បញ្ចបញ្ញាសៈបញ្ចបណ្ណាសៈ55ឆបបញ្ញាសៈឆបបណ្ណាសៈ56សត្តបញ្ញាសៈសត្តបណ្ណាសៈ57អដ្ឋបញ្ញាសៈអដ្ឋបណ្ណាសៈ58ឯកោអ្នកសត្តៃឧអ្នកសត្តៃ59សត្តៃ60តើតោះអានម្នាក់ពីរនេះខ្ញុំខ្ញុំលីណាណាលោកចាស់អេកបញ្ញាសាអេកបណ្ណាសាហាសិបមួយទ្វេបញ្ញាសាវេបណ្ណាសាហាសិបពីរតេបញ្ញាសាតេបណ្ណាសាហាសិបបីចតុបញ្ញាសាចតុបណ្ណាសាហាសិបបួនបញ្ចបញ្ញាសកបញ្ចកបណ្ណាសក55ឆបបញ្ញាសកឆបបណ្ណាសក56សត្តបញ្ញាសកតត្តបណ្ណាសក57អដ្ឋបញ្ញាសកអដ្ឋបណ្ណាសក58អេកោណៈសត្ថៃអូណៈសត្ថៃ59សត្ថៃ60ណាអរគុណលោកចាស់ខ្ញុំប្រុសខ្ញុំប្រុសអានបន្តមកណាគុំចាស់ឯកបញ្ញាសៈឯកបណ្ណាសៈ51វេបញ្ញាសៈវេបណ្ណាសៈ52តេបញ្ញាសៈវេបណ្ណាសៈ53ចតុបញ្ញាសៈចតុបណ្ណាសៈ54បញ្ចបណ្ណាសៈបញ្ចបណ្ណាសៈ55ឆបបបញ្ញាសៈឆបបបណ្ណាសៈ56សត្តបញ្ញាសៈសត្តបណ្ណាសៈ57អដ្ឋបញ្ញាសៈអដ្ឋបណ្ណាសៈ58ឯកោណៈសត្ថៃគុណៈសត្ថៃ59 60សត្ថៃយំកែវណាក៏មិនចាស់អេកបញ្ញាសៈអេកបណ្ណាសៈ51វេបញ្ញាសៈទេបណ្ណាសៈ52តេបញ្ញាសៈទេបណ្ណាសៈ53ចតុបញ្ញាចតុបញ្ញាសៈសត្តបណ្ណាសៈ54បញ្ចបញ្ញាសៈបញ្ចបណ្ណាសៈ55ឆត្តបញ្ញាសៈឆត្តបបណ្ដាបណ្ដាសៈ56សត្តបញ្ញាសៈសត្តបណ្ណាសៈ57
អដ្ឋបញ្ញាសៈអដ្ឋបណ្ឌាសៈ58អេកូអ្នកសេដ្ឋីអ៊ូអ្នកសេដ្ឋី59សៈថៃ60គណៈប្រពន្ធសត្វថៃអេកូនសត្វថៃអ៊ូនសត្វថៃគណៈអបតុលោកចាចឹងប៉ុណ្ណឹងចុះចាំអ្នកក្រោយចាំអានវគ្គក្រោយយើងអានគ្រប់គ្នាអត់ទាន់មកទេចឹងចេះអានទាំងអស់គ្នាហ្នឹងមានញ៉ាំណាមិនទាន់ចេះអានចសេះួរលោកម្ចាស់ចេះហត់អីម្ចាស់ចេះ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 ឲ្យទៅមុខទៀតដើម្បីមកយូរតាខ្ទង់ហុកទងហុកនេះស្រួលសតិចនេះតិចតែអេកសត្វថៃមានសត្វថៃតែមួយ60វាមានតែមួយពាក្យយល់ហើយបើអើបើ52អឺ20ក៏2 3ក៏2 40ក៏2ដល់60នេះមានតែមួយណាបងចឹងអេកសត្វថៃណាស្រួល61ទវិសត្វថៃទ្វេសត្វថៃអានេះមួយប្រទ្វិមួយប្រទ្វេប៉ុន្តែតែមួយទ្វិសត្វថៃទ្វេសត្វថៃតេសត្វថៃខ្ញុំសួរដែរដាក់តែតេមួយសត្វថៃចតុសត្វថៃបញ្ចសត្វថៃឆៈណាឆៈអានេះអានឆតសឆៈឆះសត្វថៃណាឆះសត្វថៃស្មើនឹងពីអញ្ចឹងស្មើយើងសេចឆអាឆាសឆាតក1សំលេងចាញ់អញ្ចឹងយល់អត់ឆាបានសត្វថៃឆាសត្វថៃសំលេងចាញ់ដល់សត្វតសត្វថៃអដ្ឋសត្វថៃអេកូអ្នកសត្វថៃអ៊ូអ្នកសត្វថៃអូខុសទៀតអញ្ចឹងស្មើម្នាក់ឯងនឹងខុសដែរនៅជាប់អាសត្វតេនឹងមកសត្វតេនឹងមិនញោមជាប់អាណាសត្វតេសត្វតេពងម្ចាស់កន្លែងហ្នឹង70ខ្វះ1ត្រូវទៅម្ចាស់សត្វតេសត្វតរិ70អូខ្វមះែន1ពួនត្រូវម្ចហើាស់យស្មើច្រឡំកែដាក់60វិញចឹងត្រូវបោះស្មាតដែរមានខុសណាកូនចឹងអីបើត្រូវចឹងចឹងអាសត្វខ្ទង់ហុកនេះស្រួលជាងគេមែននេះតិចមួយនេះអេកូណាសតតេអូសតរីអេកូណាសតរីនេះញោមណានេះមកគេបរៀនធម៌រៀនធម៌មកសុំលុយគំមិនសុំលុយមកគេរៀនធម៌អត់រៀនធម៌ណាញោមអញសុំអញសេះសុំវាគេរៀនតោះទៀតថាអលណាបើកសលេងមួយមកញោមញោមណាសលេងណាឮល្អញោមឡាយឮហ៎លើដាលោកម្ចាស់អតោះតោះអេកសត្ថៃអេកសត្ថៃ61ទ្វិសត្ថៃទ្វេសត្ថៃវិសត្ថៃទ្វេសត្ថៃអេ62សត្ថៃទេសត្ថៃ63ចតុសត្ថៃចតុសត្ថៃ64បញ្ចសត្ថៃបញ្ចសត្ថៃ65ឆសត្ថៃ
ឆាសថៃ66ឆាមិនឆាឆាសឆាសថៃ66សត្តសតិសត្តសថៃ67អដ្ឋសតិអដ្ឋសថៃ68អេកោអ្នកសតរិអ៊ូអ៊ូអ្នកសតរិអេកោអ្នកសត្តរិអ៊ូអ្នកសត្តរិ69អូអានេះខុសត្រូវអានេះវាខុសមួយអានេះមិញមើលខុសអានេះសត្តតិសតរិខុសអីហ្នឹងទៅកែឲ្យលើតំសិនចាំចាំស្មាកែក្រោយតោះណាអានញោមផលាអានទៅសត្តតិសត្តបរិ70ចាំសំកាញ្ញាប្អូនចាស់អេកសត្ថី61ទ្វិសៈសត្ថីទ្វិសៈសត្ថី62ទេសត្ថី63ចតុសត្ថី64បញ្ចសត្ថី65ឆៈសត្ថី66សត្តតសត្ថី67អដ្ឋសត្ថី68អេកោអ្នកសត្ថរិអ៊ូអ្នកសត្តរិ69សត្តតេសត្តរិ70អរគុណចាស់តោះណាអានវិញតើតើបានអានញោមព្រំពុនរីអានបាននេះកាណានមស្ការផ្នែកគុំពីចង្ហាន់ចាស់អេកសត្ថី61ទ្វិសត្ថីទ្វេសត្ថី62ទេសត្ថី63ចតុសត្ថី64បញ្ចសត្ថី65ឆសត្ថី66សត្តសត្ថី67អដ្ឋសត្ថី68អេកោណអេកោណសត្តតេអេអ៊ូណសត្តតេអេកសត្តរិអ៊ូណសត្តរិ69សត្តតេសត្តរិ70អរគុណចាស់គ្រូតោះណាទៀតយោនំកណាលចាអូយ៉ាងទេអេកសត្ថី61ទ្វិសត្ថីទ្វេសត្ថី62ទេសត្ថី63ចតុសត្ថី64បញ្ចសត្ថី65ឆាសត្ថី66សត្តសត្ថី67អដ្ឋសត្ថី68អេកោអ្នកសត្តតេអ៊ូអ្នកសត្តតេអូអេកោអ្នកសត្តរិអ៊ូអ្នកសត្តរិ69សត្តតេសត្តរិ70អរគុណលោកម្ចាស់ណាទៀតកណាសូមអនុញ្ញាតលោកចាស់អេកសត្ថី61ទ្វិសត្ថីទ្វេសត្ថី62ទេសសត្តទេសត្ថី63ចតុសត្ថី64បញ្ចសត្ថី65ឆាសត្ថី66សត្តសត្ថី67អដ្ឋសត្រីសត្ថី68អេកោណសត្តតេឧណសត្តតេអេកោណសត្តតេឧណសត្ត
តិតរិ69សត្តតិសត្តរិ70កណ្ហាអរគុណម្ចាស់តោះណាទៀតអស់ហើយនេះយើងតិចណាកណ្ដាតិចមិនសមមិញសល4 5នាក់ញោមប្រុសកងកងវិតវិចអរគុណម្ចាស់អេកសត្ថី61ពិសត្ថី60ពិសត្ថីវេសត្ថី62ទេសត្ថី63ចតុសត្ថី64បញ្ចសត្ថី65ឆតសត្ថី66សត្តសត្ថី67អដ្ឋសត្ថី68អេកោណសត្ថិគូណសត្ថិអេកោណសត្ថរិគូណសត្ថរិ69សត្តតិសត្តរិ70ស្នាអរគុណគុណចាចឹងចេះអស់គ្នាញោមខ្ទង់ហុកដល់យើងទៅខ្ទង់ចិត្តមួយទៀតខ្ទង់ចិត្តណាអេកសត្តតិអេកសត្តរិសត្តតិសត្តរិបងអេកសត្តតិអេកសត្តរិទ្វេសត្តតិទ្វេសត្តរិតេសត្តតិតេសត្តរិចតុសត្តតិចតុសត្តរិបញ្ចសត្តតិបញ្ចសត្តរិឆាសត្តតិឆាសត្តរិសត្តសត្តតិសត្តសត្តរិអដ្ឋសត្តតិអដ្ឋសត្តរិអេកូអ្នកអសិតិអូនីអសិតិនៅពេល80អសិតិញញុំធ្លាប់ឮព្រះអសិតិមហាសាវកណាធ្លាប់ឮហ្នឹងទេសនាធ្លាប់ស្ដាប់លោកទេសនាអីមើលស្អល់ធ្លាប់ឮពាក្យអសិតិមហាសាវកអញ្ចឹងអសិតិមហាសាវកប្រែតាមមានន័យតាមយល់ទេចឹងនៅក្នុងពុទ្ធសាសនាយើងសាវករបស់ពុទ្ធមាន3ប្រភេទសាវកតើណាសាវកព្រះសម្មាសម្ពុទ្ធយើងមាន3ប្រភេទមាន3ទី1ហៅថាទី1ហៅថាអីអគ្គសាវកអគ្គសាវកអគ្គសាវកមានប៉ុន្មានអង្គញោមមានប៉ុន្មានអង្គតើណាអគ្គសាវកព្រះសម្មាសម្ពុទ្ធមានប៉ុន្មានអង្គនេះស្ងាត់ជាងអត់ដឹងមានពីរអីញោមបាយយើងចាមានព្រះសរីបុត្រអគ្គសាវកស្ដាំមែនទេព្រះមហាមោគលានមានអគ្គសាវកឆ្វេងមែនអត់អញ្ចឹងអគ្គសាវកព្រះសរីបុត្រហើយនឹងព្រះមោគលានព្រះសរីបុត្របាទដូចពីបាទមានពីរណាអគ្គសាវកមានពីរហ្នឹងឯងយល់អត់
ក្បាលដល់ពេលមហាសាវកមហាសាវកមានមហាអូច្រឡំភ្លេចដាក់សាច្រឡំដាក់សាមហាសាវកមហានោះវាតែម៉េចធំអូសាវកធំធំនឹងមានមែនមាន80ហ្នឹងហៅថាអតិមហាសាវកមានអតិឆ្លងជាសេះអសិតិអសិតិប្រហែល80ហ្នឹងមែនអត់អសិតិអសិតិមហាសាវកចឹងមហាសាវកគឺសាវកធំធំនឹងមាន80ដល់ហើយអសិតិមហាសាវកដល់ទី3សាវកទី3ឈ្មោះថាបកតិសាវកបកតិកតិនឹងមិនឯសាវកធម្មតាយល់អត់ធម្មតានឹងក្រៅពីអគ្គសាវកក្រៅពីមហាសាវកនឹងហៅសាវកធម្មតាសាវកធម្មតានេះមានមិនយល់មានមិនខ្ញុំដឹងមានមិនអត់សាវកធម្មតាមានច្រើនណាលោកចាធម្មតាធម្មតាធម្មតាអេមកចេះសេយឡំសាវកទូទៅប្រកដីអកតេយើងត្រូវពាក្យប្រកដីទូទៅអោធម្មតាសាមញ្ញណាមានមិនមានមានអនន្ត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 នឹងរាប់មិនបានយល់អត់តើនេះយើងឃើញពាក្យអសិតិអីនេះពាក្យអសិតិហ្នឹង80ណាយល់ហើយញ៉ឹមអូចង់ប្រាប់ពាក្យអសិតិហ្នឹងឯងយើងធ្លាប់ឮហ្មងអសិតិមហាសាវកតោះលើណាថាតាមតាមម្ដងញោមបាឡាញោមបាឡាបើសលេងថាតាមតាមមកមកតោះទៅញោមបើសលេងសិនបើកអីម្ចាស់បើកអូអេកសត្តតិអេកសត្តរិអេកសត្តរិតិអេកសត្តរិទ្វេសត្តតិទ្វេសត្តរិទ្វេសត្តតិទ្វេសត្តរិសត្តិទេសត្តតិទេសត្តរិទេសត្តតិទេសត្តរិ73ចតុសត្តតិចតុសត្តរិចតុសត្តតិចតុសត្តរិ74បញ្ចសត្តតិបញ្ចសត្តរិបញ្ចសត្តតិបញ្ចសត្តរិ75ឆាសត្តតិឆាសត្តរិឆាតតតិឆាតរិ76សត្តសត្តតិសត្តសត្តរិសត្តសត្តតិសត្តសត្តរិ77អត្ថសត្តតិ
អដ្ឋសតរិអដ្ឋថាតតិអដ្ឋសតរិ78អេកូនអសិតិអេអឧនិសិតិអេកូនអសិតិឧនិសិតិ79អសិតិអសិតិ80អរគុណលោកអាចារ្យតោះណាអានអះសូត្រតាមអាទាំងអស់គ្នាអាតាមអាទាំងអស់គ្នាសិនអេកសត្តរិអេកអអេកសត្តតិអេកសត្តរិ71ទ្វេសត្តតិទ្វេសត្តរិ72ទេសត្តតិទេសត្តរិ73ចអុសត្តតិចតុសត្តរិ74បញ្ចសត្តតិបញ្ចសត្តរិ75ឆាសត្តតិឆាសត្តរិ76សត្តសត្តសត្តតិសត្តសត្តរិ77អដ្ឋសត្តតិអដ្ឋសត្តរិ78អេកូនអសិតិអ៊ូនិសិតិ79អសិតិ80តោះនេះណានឹងចេះអានអស់គ្នាណាបងហ្នឹងនេះសួរ80អសិតិ80ចេះអត់ញោមបងណាចេះហើយតទៀតតទៀតចោលបងអ90ដល់ដូចគេអញ្ចឹងតុង8តុង8គឺមិញអីគេអសិតិបងអសិតិអានេះវាប្រើបានពីរយ៉ាងតាមពិតអសិតិវាមានតែមួយទេមែនអត់ដល់យើងដាក់អេកមកប្រើបានពីរមួយអេកបូកជាមួយអសិតិអេកអសិតិបងដល់ពេលអញ្ចឹងអានេះអាទីមួយនេះគឺលុបអចេញយល់អត់លុបអចេញអញ្ចឹងវានៅត្រឹមតែឯកៈសិតិដល់ពេលមួយនេះដូចគ្នាឯកៈហើយនឹងអសិតិដូចគ្នាដល់គេលុបអចេញមួយអញ្ចឹងអនៅកន្លែងនេះគេធ្វើអទៅជាអាអញ្ចឹងវាទៅជាអេឯកៈណាវិធីភ្ជាប់វាមានលុបស្រាក់ចេញក៏បានមិនលុបក៏បានមិនលុបគឺគេធ្វើវាទៅជាស្រាក់អាយល់អត់ពើស្រៈអហ្នឹងឲ្យទៅជាស្រៈស្រៈអាអញ្ចឹងត្រូវបាន2អេកៈសិក៏អេកៈសិតិហើយនឹងអេកាសិសិតិដល់នេះទ្វេអសិតិទ្វាសិតិឃើញទេដល់ទ្វេនេះវាមានស្រៈអេស្រៈអេអាខាងក្រោយនេះស្រៈអអញ្ចឹងអាស្រៈអេនិងស្រៈអហ្នឹងវាអត់លុបគ្នាបានទេអញ្ចឹងវានៅប្រើទាំង2សាអេផងសាអផងចូលទៀតទ្វេអសិអសិតិតោះណា
ដល់ពេលនេះគេប្រើពាក្យទ្វាទ្វាគេធ្វើទ្វេទេប្រើទ្វាដល់ទ្វានេះបូកជាមួយនឹងស្រៈអអញ្ចឹងវាត្រូវលុបស្រៈចេញមួយលុបអានេះក៏បានឬក៏លុបអានេះធ្វើអានេះទៅជាស្រៈអក៏បានអញ្ចឹងវាទៅជាទ្វាយល់ទេអញ្ចឹងទៅវាមានរូបពីរទ្វេទ្វេអសេព្រោះអានេះស្រៈអេនិងស្រៈអមិនលុបបានទេត្រូវដាក់ស្រៈទាំងពីរលុបអត់បានដល់ពេលនេះស្រៈអានិងស្រៈអវាត្រូវលុបបានលុបបានមួយអញ្ចឹងទៅទ្វាអទ្វាសេតិតេអសេតិតយាសេតិតើពេលនេះគីណូស្រៈអេគីណូស្រៈអេទៅជាយោយល់អត់ញោមឃើញទេដោស្រៈអេចេញទៅជាយោណាយោតែពេលអសយោនេះអសយៈនេះមានស្រៈអេនៅជាមួយមានស្រៈអអេមានស្រៈអមែនទេអោយអសតទេចឹងមានស្រៈអអេមែនអត់នេះស្រៈអស្រៈអដល់ពេលបូកជាមួយនឹងស្រៈអដូចគ្នាដូចអាលើដែរនេះដូចអានេះដែរលុបចេញមួយមែនអត់ហើយលុបចេញមួយធ្វើអាស្រៈសល់មួយទៅជាស្រៈស្រៈអាអញ្ចឹងដាក់យោពីក្រមតមកដាក់ស្អាមកទៅជាតយាតយាសៃសៃតិតយាសៃតិចតុណាចតុអសៃតិចតរាសៃតិណាចតុអសៃតិនេះគឺសឧបូកជាមួយនឹងអអញ្ចឹងវាអត់លុបអាណាមួយបានទេត្រូវប្រើទាំងពីរហ្នឹងដល់ពេលនេះគេចោះអសររថែមយល់អត់អាទី2ណាខ្ញុំនៃទី2គេចោះអសររមកបន្ថែមបន្ថែមអសររអញ្ចឹងរទៅជាចតុរៈចតុរៈដល់រៈនេះសអមានសអអីខ្ញុំសអអត់មកអសររនេះមានស្រៈអអីមានមានអូដល់មានទៅគេអីគេគេគេស្រៈអពីរដងគេមិនលុបចេញមួយលុបចេញមួយហើយធ្វើអសអៈមួយនេះឲ្យទៅជាស្រៈសអាអញ្ចឹងវាទៅជាចតុចតរាយល់ទេអញ្ចឹងចតរាសីសីតិយល់អត់អានឹងក្បួនវាប្រាប់អញ្ចឹងក្បួនបល័យគេគេទៅសេប្រាប់អញ្ចឹងម្ដងអញ្ចឹងតដែរដល់នេះបញ្ចអសីតិក៏បានស្រៈអពីរដងមិនលុបក៏បានអានេះបញ្ចាលុបចោលមួយហើយធ្វើស្រៈអដែលសល់មួយឲ្យទៅជាស្រៈអហ្នឹងក៏បានអញ្ចឹងបញ្ចអសិតិក៏បានបញ្ចាសិតិក៏បានណានិឆៈឆៈអសិតិក៏បានឆាសិតិក៏បាននេះស្រៈអពីរដងហ៎ស្រៈអហ៎ណានេះស្រៈអណាគេលុបវាមួយហើយសល់មួយធ្វើវាទៅជាស្រៈអក៏បានឬក៏ຕົកនៅដដែលក៏បានអានេះຕົកនៅដដែលអានេះលុបមួយហើយធ្វើអាស្រៈអមួយទៅជាស្រៈអាដល់នេះចោះរោមកថែមដូចខាងលើចោះរោចោះសរោឆរាសេតិចោះសរោបន្ថែមដល់នេះអត្តអសត្តអសេតិអត់លុបអត់ដូរអានេះសត្តាសេតិនេះដូចមិញដែរលុបស្រៈអចោលមួយសល់ស្អាមួយធ្វើវាទៅជាស្អាទៅជាទេសត្វសត្តាអានេះអដ្ឋសេតិ
ក៏ដូចគ្នាដែរដូចអាលើទាំងអស់នេះដូចអាលើលើនេះតែគេទុកអសនៅដដែលអត់ដូរសត្វតអដ្ឋអសិតិអានេះអដ្ឋាសិតិលុបស្រអាចេញមួយសល់មួយធ្វើវាទៅជាសាអាអេកូអ្នកអ្នកវុតិអ៊ូអ្នកអ្នកវុតិអញ្ចឹងមកអ្នកវុតិអ្នកវុតិបើយើងអានច្រើនអានច្រើនជ្រុលអីណាយើងចង់អានអ្នកវុតិមកវាចង់ទៅរោអ្នកវុតអ្នកវុតិតែបើអ្នកវុតិអ្នកវុតិនឹងកមៅានជើងតទេបានតជាវុតអឺប៉ុន្តែយើងសំលេងយើងអានវាចង់ឲ្យជ្រុលរោវុតនឹងប្រភេទច្រើនយើងអានវុតមនុស្សយើងខ្មែរយើងអានដាក់ឈ្មោះវុតហើយអាវុតអាវុតនឹងអាវុតទៀតអញ្ចឹងអាពាក្យវុតវុតនឹងវាច្រើនអញ្ចឹងវាច្រើនឲ្យជ្រុលមកទៅរោវុតវុតនឹងយល់ទេយងតាដល់ទៀតអេកសៃតិអេកាសៃតិទវេអសៃតិទវីអសៃតិអេអសៃតិតយាសៃតិចតុអសៃតិចតរាសៃតិដូចញោមធ្លាប់ឮចតរារិយសច្ចៈចតុរាអានេះញោមអានឹងមិនអញ្ចឹងដែរណាអូចតរារិយសច្ចណាចតរារិយឃើញតែមិនរិយនេះខ្មែរយើងច្រើនតែជ្រុលមុតរិយរិយសច្ចៈចតរារិយសច្ចៈមនរិយសច្ចៈ4មែនអត់ចតរាចតុមកវិចតុចតុហ្នឹងឯងពាក្យដើមចតុចតុគេថែមរោមួយចោះរោបន្ថែមថែមអសរោមួយហើយបូកនឹងអរិយសច្ចៈណាបូកនឹងអរិយសច្ចៈមកលុបអចេញមកណាអត់ទៅជារាលុបអទៅសល់អមួយហ្នឹងធ្វើអហ្នឹងទៅជាអាហើយបានរិយណាចតុរារិយមកហើយសច្ចៈអញ្ចឹងទៅយល់ទេបងអានឹងក៏ដឹងខ្លះខ្លះបាទអានឹងវយកបល័យជ្រៅទីស្ទួលបញ្ចអសិតិបញ្ចាសិតិឆអសិតិឆាសិតិឆរាសិតិសត្តអសិតិសត្តាសិតិអដ្ឋអសិតិអដ្ឋាសិតិអេកូនៈនវុតិអ៊ូនៈនវុតិនវុតិអញ្ចឹងអានៈនេះវាអ្នកពីរដងដូចថាអ៊ូនៈនេះមួយអានេះនវុតិអូយអានេះអេកូនៈនេះមួយនវុតិមួយទៀតអញ្ចឹងបានអ្នកវាជាប់ដល់ទៅពីរយល់ទេអ៊ូនៈខ្វះមួយអេកូនៈខ្វះមួយខ្ញុំធ្លាប់ឃើញពាក្យនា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 បានទេមែននានាយើងទៅអត់ទៅសេនាឲ្យដាក់អសស្អីគេអានេះអានេះហៅអីគេលេខតោអអត់ដាក់លេខតោនានាអញ្ចឹងទេសេនានាមកវាឲ្យមកពីបល័យបល័យអត់មានលេខតោទេបល័យបនានាពីរដងចេះយល់អត់យើងធ្លាប់ឮតាំងតាំងហ៎តាំងតាំងតាំងពីរដងអត់មានតាំងឲ្យលេខតោទេសលេខឆ្លងតាំងតាំងតាំងពីរដងតាំងតាំងអញ្ចឹងទៅនានាយើងយកបល័យមកប្រើនោះនានាបល័យទៅយកបល័យមកប្រើនាពីរដងតោះខ្ញុំអានតាមស្មានអរគ្នាបិទស្លេក
ទង8អេកសៃតិអេកាសៃតិ81ទ្វេអសៃតិទ្វេសៃតិ82តេអសៃតិតយាសៃតិ83ចតុអសៃតិចតុរាសៃតិ84បញ្ចអសៃតិបញ្ចាសៃតិ85ឆអសៃតិឆាសៃតិឆរាសៃតិ86សត្តអសៃតិសត្តាសៃតិ87អដ្ឋអសៃតិអដ្ឋាសៃតិ88អេកូនអ្នកវុតិអ៊ូអ្នកអ្នកវុតិ89អ្នកវុតិ90តើនេះតោះណានខ្ញុំកែវក្តារកុំចាំអេកសៃតិអេកសៃតិអេកាសៃតិ81ទ្វេអសៃតិវាសៃតិ82អញទ្វេអីទ្វេអានេះទ្វេសអេទ្វេទ្វេអសៃតិវាសៃតិ82តេអសៃតិជាសៃតិ83ចតុអសៃតិចតុរាសៃតិ84បញ្ចអសៃតិបញ្ចសៃតិ85បញ្ចានេះបញ្ចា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 អសៃតិបញ្ចាសៃតិ85ឆៈអសៃតិឆៈសៃតិអានេះឆាឆាឆាសៃតិឆរាសៃតិ86សត្តអសៃតិសត្តាសៃតិ87អដ្ឋអសៃតិអដ្ឋាសៃតិ88អេកូអ្នកអ្នកវុតិអ៊ូអ្នកអ្នកវុតិ89អ្នកវុតិ90គណៈអរគុណលោកម្ចាស់ណាសូត្រម្នាក់ទៀតញោមផល្លាអស់ញោមអស់ញោមផល្លាខ្ញុំហេងអត់បានចូលរៀនខ្ញុំសៅរៀនអត់ចូលរៀនដែរឡើងដាក់ស្រួលខ្លួនលោកម្ចាស់អេកសៃតិអេកាសៃតិ81ទ្វេអសៃតិទ្វាសៃតិ82តេអសៃតិជាសៃតិ83ចតុអសៃតិចតុរាសៃតិ84បញ្ចអសៃតិបញ្ញបញ្ចាសៃតិ85ឆាអសៃតិឆាសៃតិឆារាសៃតិ86សត្តអសៃតិសត្តាសៃតិ87អដ្ឋអសៃតិអដ្ឋាសៃតិ88អេកូអ្នកអ្នកវុតិអ៊ូអ្នកវនុវុតិ89អ្នកឧតិ90អរគុណម្ចាស់ញោមកងញោមប្រុសកងវិជ្ជបានញោមសភឿនដែរអេកសៃតិអេកាសៃតិ81វេអសៃតិ
ាសីតិ82អេតេអសីតិជាអសីតិ83ចតុអសីតិចតុរាសីតិ84បញ្ចអសីតិបញ្ចាសីតិ85ចអសីតិឆាសីតិឆារាសីតិ86អតអសីតិតតាសីតិ87អតអសីតិអតអសីតិ88អេកូណអ្នកវុតិគូអ្នកអ្នកវុតិ89អ្នកវុតិ90អរគុណព្រះចាអោអោមួយទៀតញោមមួយទៀតអស់ហើយហ្នឹងអញ្ចឹងយើងសូត្រម្ដងពីរដងដល់100ដល់100អេកអ្នកវុតិនេះស្រួលតិចអេកអ្នកវុតិទវេអ្នកវុតិតេអ្នកវុតិចតុណចតុណចតុណវុតិបញ្ចអ្នកវុតិអានេះវាធ្វើដូចឥឡូវក៏បានបាច់ដាក់ជើងក៏បានដាក់ជើងក៏បានអត់ក៏បានយល់ហើយហ៎ឥឡូវហ្នឹងកន្លែងទីប៉ុន្មានទី4ណាអូទី94មិនបាច់ដាក់ជើងក៏បានដាក់ក៏បានហើយបញ្ចអ្នកវុតិឆាណៈឆាណៈដូចគ្នាដែរដាក់ជើងក៏បានអត់ដែរបើខ្ជិលសេ2ឆអ្នកវុតិសត្តអ្នកវុតិអដ្ឋអ្នកវុតិអេកូអ្នកសតាំងអ៊ូអ្នកសតាំងសតាំងអេកូអ្នកសតាំងអ៊ូសតាំងនេះ100ខ្វះ1ណាណា99ណាដូចយើងប្រើពាក្យសត្តវត្តសត្តសត្តឯងសត្តវត្តវត្តសេមៃណាវត្តហ្នឹងបងតោពីសអសអកវត្តនេះមកនឹងឆ្នាំមកវត្តជាវត្តសាមកនឹងវសាឬយើងហៅវសាឆ្នាំដល់សត្តៈវាមិនបាន100ឆ្នាំ100ឆ្នាំយើងហៅថាមួយមួយសត្តវត្តអីណាចាយើងក៏យើងអានជ្រុលយើងអានសត្តវត្តសត្តវត្តសតាំងអញ្ចឹងមួយសតវត្ស100ឆ្នាំដល់មួយទសវត្សហ្មង10ឆ្នាំទសវត្ស10ឆ្នាំចាំមួយសតវត្សតសតវត្សរួចហើយមួយសហស្សវត្សសហស្សវត្សណាសហស្សវត្សអពន្ធឆ្នាំហាសវត្សហាសវត្សអពន្ធឆ្នាំតែយើងរៀនដល់លេខ1000ហ្នឹងប៉ណ្ណឹងយើងដល់លេខ100បាទញោមឃើញហ្នឹងក្នុងខ្មែរយើងសត្វបល័យមែនទេញោមណាខ្មែរយើងសត្វបល័យសត្វសំស្ក្រិតលោយណាញោមខ្មែរយើងមិនធម្មតាប្រើសត្វបល័យសំស្ក្រិតយ៉ាដល់សរយើងហៅសរទេវនាករីតោះចាំស្ដាប់មកសូត្រឲ្យស្ដាប់សូតាម100ខ្ញុំបន្តមកបិទសលេងតោះណាអេកអ្នកវុត
តិ91ទ្វេនវុតិ92តេនវុតិ93ចតុណវុតិ94បញ្ចនវុតិ95ឆនវុតិ96សត្តនវុតិ97អដ្ឋនវុតិ98អេកូនសត្តង្គឧនសត្តង្គ99សត្តង្គ100តែប៉ុណ្្នឹងគេដល់ដល់99ឯង100គេទុកដាក់ក្រមប៉ុនមកដាក់ហ្នឹងហើយគ្រប់ខ្ទង់តែប៉ុណ្្នឹង100គេដាក់ណាស់100 1000 10000 100000 100000មកកោតមកណាតោះញោមលីណាញោមលីណាសូនណាលោកចាអេកណេឧតេកោថាមួយទេណេឧតេកោថាបីទេណេឧតេកោថាបីចតោណេឧតេកោថាបួនបញ្ចណេឧតេកោថាប្រាំចណេឧតេកោកោថាប្រាំមួយចតណេឧតេកោថាប្រាំបីអដ្ឋណេឧតេកោថាប្រាំបីអេកោណេសត្តាំងឧណេសត្តាំងកោថាប្រាំបួនសត្តាំង100ណាអរគុណលោកចាអូអូអត់ហើយនិយាយមួយថ្ងៃភ្លេចញោមលក់ផ្កាមួយតើមិនហៅញោមលក់ផ្កាសុនតែញោមលក់ផ្កាអត់ហៅអត់ហៅតាឲ្យចូលរៀនផងបានប្រហែលគូបាន3គូឥឡូវអេបាន3គូបងគាត់បានតែស្ដាប់លោកម្ចាស់គាត់បានតែចូលស្ដាប់គាត់ចូលផ្ទាល់ទៅស្ងំស្ងំអើណាសុំការអនុញ្ញាតអេកណវុតិ91ទ្វេនវុតិ92តេនវុតិ93ចតុនវុតិ94បញ្ចនវុតិ95ឆនវុតិ96សត្តនវុតិ97អដ្ឋនវុតិ98អេកោនសត្តង្គអូនសត្តាំង99សត្តាំង100អរព្រះគុណលោកម្ចាស់ញោមប្រុសញោមលីណាណាសូត្រចេះបានទេលោកម្ចាស់អូ91អេកវុតេ92វេអ្នកវុតេ93តេអ្នកវុតេ94ចតុអ្នកវុតេ95បច្ចៈអ្នកឧបេ96ឆៈអ្នកឧបេ97សត្តៈអ្នកឧបេ96ខ្ញុំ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 អ្នកឧបេ99អេកូតាមអ្នកសតាំង100សតាំងដល់ហើយសតាំងហើយចេះអស់ស្រួលហើយតោះចុងក្រោយចុងបញ្ចប់ដល់ចុងក្រោយនេះចង់ក្រោយសតាំងរយសតាំងមិញណាបងបាទនេះអត់ដាក់មួយដែរសតាំងរយទុយអេកសតាំងមែនមិន100មែនទេចុះចុះទ្វិសតាំងមែនទ្វិសតាំងមែន200ហើយថាតាមនឹងទាំងអស់ដល់នេះតាមនឹងទាំងអស់មក210ពី210 210 110ប្រហែល110ប្រហែលគេ
កតេសសង្ឃសត្តង្ឃអេកាតេសៈអូអេកាអ្នកអេតាមលេខពីលើមកវិញទាំងអស់ហ្នឹងអញ្ចឹងបានគេអត់គេមិនបាច់បរៀនយើងទៀតយើងរាប់ទៅស្គាល់តែខ្ទង់ទៅបូកលេខពីលើចូលកើតយល់ហ្នឹងអានេះសតាំងរយផ្ទះសៈអូនេះច្រឡំឲ្យមកជួខាងនេះបានសរសេរមកជួខាងនេះអានេះអានមកចេះលោតនេះអានមកខាងនេះនេះអានមកចេះសេងចេះអញ្ចឹងសតាំងរយសហសៈសហសង្ឃពន់ផ្ទះតៈសៈសហសង្ឃមើលសៈអសហសង្ឃសែនតេសសតសហសង្ឃលៀនអោដេកោតកោតបល័យមានច្រើនជាងហ្នឹងទៀតណាញោមបល័យមានអសង្ឃខៃអខលបនីទៀតហ្នឹងច្រើនណាស់បើខ្មែរយើងត្រឹមប៉ុណ្្នឹងឯងណាញោមឬក៏ច្រើនជាងហ្នឹងស្មានមិនដឹងបើភាគច្រើនយើងត្រឹមកោតមើលសែនលៀនកោតពីហ្នឹងទៅមិនដឹងថាម៉េចខ្មែរបើបល័យមានច្រើនទៀតណាញោមបល័យមានច្រើនទៀតអរអានេះយើងមើលសាំងរយដល់ពេលសហសង្ឃពន់ដល់ពេលសៈតេសៈអាយ1000 10ដងបាន1000 10ដង10000អានេះ1100ដងមែនអត់1100ដង100000ដល់នេះបានអានេះ10ហើយ100ដងហើយ1000ដងទៀតបោះច្រើនគ្នាអានេះយកមកលៀនមកលៀនបើគិតជាខ្មែរយើងអត់ថាលុយខ្មែរមកលៀនមកលៀន100ម៉ានដង100 100ដង100 100ដងឯងមកលៀននោះនេះ100 100 100 100ម៉ឺនហ្នឹងហើយ100 100ម៉ឺន100 100ដង100ម៉ឺនអាហ្នឹងគិតលុយគិតលុយចាញ់មកខ្ញុំចាយលុយស្រួលមកប៉ 100 ម៉ឺនមកលៀនឬក៏ប្រហែល100ម៉ឺនឬក៏1000អឺណា10 1000ដងមែនទេ100 100ដងឬក៏10 1000ដង100 100ដងអូដាស់1000ណាយើង10 10ហ្នឹងនាំ1000ដងទៅបើនឹងមកលៀន1000ដង1000លេខម៉ាន10 100 1000អូហ្នឹងមកលៀនហ្នឹងបាទដល់100 100ដងក៏មកលៀនណាអានេះឃើញ10ផោតៈស័ក10សតៈ100សហសង្ឃពាន់អញ្ចឹងដល់ជាលៀនលៀនពេលកោតអានេះអត់តៈស័ក សតៈសហសង្ឃអូដល់កោតវាអត់មានអីបូកទេកោតទៅវាតែគេវាយល់គេវាយល់ប្រមាណលៀនបានប៉ុន្តែយើងដូចលេខខ្មែរយើងប្រមាណលៀនបានមកកោតទៅតែគ្នានេះមែនអានេះបាន100អូ100 100អានេះ100 100ម៉ានដងបាន1000 10ដងក៏100 10ដងចឹងអានេះមកលៀន10ដងមកកោតនោះនេះយល់ឡើងអូតែពេលលើសពីនឹងទៅបានអានត្រូវការពីយល់ហ่ะអាចចំនួនលើសពីនឹងទៀតណាព្រោះមានចំនួនច្រើនទៀតណាជាមួយមកខ្មៅមកក្នុងដល់ប្រហែលអាចចង់ភ្លេចដែរណាដល់ម៉ាននេះច្រើននេះដល់សតាំងនេះបកោតដេក
មានបកោតដេកហ្នឹង100កោត100កោតហើយបកោតដេកដល់ស្អីទៀតកោតដេកបកោតដេក100សែនកោតអាហ្នឹងមិនមែន100កោតទេ100សែនកោតកោតហ្នឹង100សែនដងអូយច្រើនកោតដេកបកោតដេកហ្នឹងដល់អ្នកហុតាំងអ្នកហុតាំងហ្នឹង100សែនកោត100សែនកោតដេកបកោតដេកមិនមែន100សែនកោតទេ100សែនកោតដេកបកោតដេកមិនអ្នកហុតាំងទៀតអខោពេនីខ្ញុំជាប់រឿងស្ដាប់រឿងរៀងគេជាប់ប្រមាណអខោពេនីមានអខោពេនីមែនទេធ្លាប់លឺហ្នឹងញ៉ោរឿងរៀងគេណាជាប់ស្វាប្រមាណអខោពេនីមកទៅច្បាំងជាមួយយៈក្រុងរៀបអខោពេនីវន្ទុណាអពុទាំងនិរពុទាំងអហង្ខាំងអពទាំងអដដាំងសោកន្តកាំងឧបលាំងពុមុទាំងវណ្ឌរិកាំងទុមាំងកថាណាំងមហាកថាណាំងអសង្ខយាំងអូយអសង្ខ័យចុងក្រោយគេខ្ញុំអសង្ខ័យអសង្ខ័យអស់ហើយអស់ត្រឹមអសង្ខ័យបល័យច្រើនដល់អសង្ខ័យអសង្ខ័យហ្នឹងប្រែថាម៉េចអសង្ខ័យអសង្ខ័យអសង្ខ័យចុងក្រោយបល័យអស់ត្រឹមអសង្ខ័យអសង្ខ័យខខសដងោជាងខសអេដយោជាងយោអសង្ខ័យចឹងអសង្ខ័យនេះប្រែថារាប់មិនបានវាស្មើនឹងពាក្យបើស្មើនឹងពាក្យអាគេហៅម៉េចអណន្នហ្នឹងផ្លេចសេអណន្នបាទអណន្នស្អីមិនខ្ចីផ្លេចសេមិនត្រូវយើងថាអណន្នហ្នឹងរាប់មិនបានណាចឹងអសង្ខ័យហ្នឹងគឺរាប់មិនបានលេងរាប់ហើយរាប់លេងបានរាប់មិនបានអសង្ខ័យតែញាតិញោមធ្លាប់ឮពាក្យថាអរពាក្យអសង្ខ័យដោយឮថា0140មែនអត់140 0លេខ1ហើយ140 0ធ្លាប់ឮប៉ុន្តែលោកសិក្សាតទៅទៀតថាពាក្យហ្នឹងគឺវារាប់លេខបានវាមិនមែន140ឧទាហរណ៍ចឹងយើងធ្លាប់ឮមកធ្លាប់ឮគ្រូអគ្គនិយាយដែរថាលេខ1មកហើយលេខ0 140 0 0 0 0ដល់140ដងរាប់លេខ0ណា00នេះ140ដងអសង្ខ័យប៉ុន្តែក្នុងន័យផ្សេងទៀតថារាប់មិនបានអាហ្នឹងលេខរាប់កើតតែអសង្ខ័យដោយពុទ្ធយើងព្រះអង្គសំបារមីហ្មង4អសង្ខ័យមែនទេ4អសង្ខ័យនឹង100000 100000កាប់កំរៃប្រពាកកំរៃកំរៃហ្នឹងប្រែតលឹះលឹះលឹះហ่าកំរៃបានន័យថ្មីបានន័យ4អសង្ខ័យហើយលឹះ100000កាប់ទៀតបានន័យខែ100000កាប់ទៀត4អសង្ខ័យ100000កាប់ទៀតយល់គឺ4នេះអា4រាប់មិនបានអារាប់មិនបាននេះ4ដងហើយមួយអត់មែនទេអត់ត្រូវហើយ4អារាប់មិនបាននេះ4ដងហើយលឹះពីអា4រាប់មិនបាន4ដងនឹងទៀតមានខែ1 100000កាប់ទៀត100000ណា100000ណាសែននោះណាអូនេះសែន100000កាប់មួយកាប់ហ្នឹងបានឯផែនដីឆេះម្ដងផែនដីយើងឆេះម្ដងហាមួយកាប់
យើងឆេះផែនដីនោះញោមកាប់ក៏បានកាល់ក៏បានកាប់ហើយនឹងកាល់កាល់ជើងលោឬជើងបោភ្លេចឬក៏ជើងបោដែរកាល់ពីជើងបោដែរទេភ្លេចជើងលោជើងលោឬជើងបោតែទៅជើងបោតំណងអញ្ចឹងចាំភ្លេចកាល់យើងថាភ្លើងឆេះកាល់ភ្លើងឆេះកាប់ហ្នឹងបាទអញ្ចឹងអានេះមកផែនដីផែនដីយើងឆេះណោញោមអ្នកវិទ្យាសាស្ត្រថាអូប៉ុន្មានឆ្នាំទៀតផែនដីឆេះផែនដីឆេះមិនជឿទេបើប្រពុតថាមិនទាន់ឆេះផងតើណាព្រះស្អាតមេត្រីត្រាស់ម្ដងទៀតអស់សាសនាព្រះស្អាតមេត្រីទៀតនោះបានឆេះយើងថ្ងៃមុនចិត្តឆេះដែរឡើងបាន42អង្សាឡប់ចុះវិញលេងឆេះយើងលេងឆេះមួយឆ្នាំក្រោយឆេះទៀតមិនដឹងមែននេះបាទតាអលថាតាមអាត្មាសិនតែមិនថាគាត់ញោមចេះអស់ហើយថាខ្លួនអញបើដល់ញោមលីណាអានណាណាលោកចាតាក់តាំង100ទួសាក់មិនថាមួយទេ100 100ពាន់ម៉ឺនសែនទៅតាក់តាំង100ណាទួសសហតានេះខ្ញុំអានមកមកបដ ாய் អស់នេះអស់កណ្ដាលអូអញ្ចឹងហ៎អូសតាងរោយសហសាំងពាន់ទួសសហសាំងម៉ឺនសតៈសហសាំងសែនទួសសតៈសហសាំងលៀនកោកោណាអរគុណលោកចាស់អានេះកោតនេះបលិយានកោតដេកខ្មែរកោតកោតដេកកោតបលិយានកោតដេកស្មានធ្លាប់ប្រាប់ហើយបលិយឃើញអសរគេអានឲ្យអស់មកចោលរបស់គេណាអានេះយើងបើយើងអាននៅត្រូវបលិយយើងអានតៈសៈតៈសៈសហសង្ឃនេះសៈសហសង្ឃតៈសៈសហសង្ឃសៈតៈអមិនសត្វទេណាសៈតៈសហសង្ឃដល់នេះតៈសៈសតៈសហសង្ឃកោតិកោតដល់នេះយោតាយោមប្រុសយោមលីណាណាកូនចាស់សតាសហតាំងសតាំងរយសតាំងរយសហសង្ឃពលតតតសសហតតសង្ឃមើលសតតសហសង្ឃសែនសតតអតសសតតសហសង្ឃលៀនកោតិកោតិកោតិដែលខ្មែរយើងអានកោតខ្មែរកោតបល័យកោតិអូកោតតញោមញោមឡាយកោតិកោតិតាមចាស់សត្វក្លំលោកចាស់សតាំងរយសហសង្ឃពន់ទេសៈសៈហសង្ឃមើលសតៈសហសង្ឃសែនទេសៈសៈតៈតៈសសហសង្ឃលៀនកោកោតិកោតិ
អេអានេះយើងអានកោតមកខ្មែរអានេះខ្មែរអានខ្មែរចាស់កោតកណាកណាបល័យបានបានដូរអសរផ្លែបាទខ្ញុំចន្ទធីកណាសតតាំងរួយសហសាំងពន់ទេស័កសហសាំងមើងសតសហសាំងតែនទេស័កសតសហសាំងទេស័កសតសហសាំងលៀនកោដេកោតគុណចាសូមព្រមប៉ុនរីកោដេកោកណាសាសូមចាស់គ្រូសតតាំងរយសហសាំងពន់ទេស័កសហសាំងមើងសតសហសាំងតែនតេសសសសហសាំងលៀនកោតកោតចាស់គ្រូអរគុណចា៎កោតដឹកកោតខ្ញុំបានចន្ទធីណាចាតតាំងរយសហសាំងពន់ទោះសសហសាំងមឺតតសហសាំងតែនទោះសសតសហសាំងលៀនកោតិកោតណាអរគុណចាតែតែឡូយើងចេះអស់ហើយសូត្រតាមថ្មពីលើមកនមុនយើងដល់50ហើយ50យើងតពី51មកសូត្រទាំងអស់គ្នាតាមនេះវាសូត្រអត់ចង់ចេញខ្ញុំលីណាអស់ញោមណខ្ញុំលីណាអេកបញ្ញាសៈអេកអញោនេះវាចាំចេញជាតិវាចាស់ពេកតែលោកចាស់កណាណៅចាំកណាយកតែប្រកេនសាពេកនៅឲ្យទៅប្រកេនទៅចាំឲ្យទឹកក្រោយកណាយកទៅចាតាមល្អអូសាតែចាកណាណៅមានញោអត់អីចាំកណាយកទៅប្រកេនអត់មានញោជំនួយហ្នឹងសូត្រវាអត់ចង់ចាញ់វាចង់អាស្ទះស្ទះបងកតែចាអត់នៅមុខទៀតនៅក៏មានដែរចាំកណាប្រកេនកណានៅមានតែពីរមុខនៅអត់អីភ្នៅវាអត់ជ្រះបងកដូចញោញោបានត្រូវបាទសតាហេកបញ្ញាសអេកបណ្ណាស51ទ្វេបញ្ញាសទ្វេបណ្ណាស52ទេបញ្ញាសទេបណ្ណាស53ចាតបបញ្ញាសចតបបណ្ណាស54បញ្ចបញ្ញាសបញ្ចបណ្ណាស55ឆបបញ្ញាសឆបបណ្ណាស56សតតបញ្ញាសសតតបណ្ណាស57អដ្ឋបញ្ញាសអដ្ឋបណ្ណាស58ឯកោណសដ្ឋៃឧណសដ្ឋៃ59សដ្ឋៃ60ឯកសដ្ឋៃ61ទ្វិសដ្ឋៃទ្វេសដ្ឋៃ62ទេសដ្ឋៃ63ចតុសដ្ឋៃ64បញ្ចសដ្ឋៃ65ឆាសដ្ឋៃ66សត្តសដ្ឋៃ67អដ្ឋសដ្ឋៃ68អេកូនសត្តតេអេគូនសត្តតេអេកូនសត្តរេឧនសត្តរេ69សត្តតេសត្តរេ70
អេកសត្តតេអេកសត្តរេចត្សមួយទ្វេសត្តតេទ្វេសត្តរេចត្សពីទេសត្តតេទេសត្តរេចត្សបីចតុសត្តតេចតុសត្តរេចត្សបួនបញ្ចសត្តតេបញ្ចសត្តរេចត្សប្រាំឆាសត្តតេឆាសត្តរេចត្សប្រាំមួយសត្តសត្តតេសត្តសត្តរេចត្សប្រាំពីរអដ្ឋសត្តតេអដ្ឋសត្តរេចត្សប្រាំបីអេកូនអសិតេឧនាសិតេចត្សប្រាំបួនអសិតេបាតសពអេកៈអេកៈសិតេអេកាសិតេអូអានេះខុសខ្ញុំញោមញោមអត់ដឹងខុសទេសូនមួយថ្ងៃអត់ដឹងខុសខោសអមួយពេញអាកងពុកអលិចតោះដងទៀតអេកអសិតិអេកាសិតិ81ទ្វេអសិតិទ្វាសិតិ82តេអសិតិតយាសិតិ83ចតុអសិតិចតុរាសិតិ84បញ្ចអសិតិបញ្ចាសិតិ85ឆអសិតិឆាសិតិឆារាសិតិ86សត្តអសិតិសត្តាសិតិ87អដ្ឋអសិតិអដ្ឋាសិតិ88អេកូនៈឧតិអេកូនៈនៈឧតិឧនៈនៈឧតិ89នៈឧតិ90អេកនវុតិ91ទ្វេនវុតិ92តេនវុតិ93ចតុណវុតិ94បញ្ចនវុតិ95ឆន្នវុតិ96សត្តនវុតិ97អដ្ឋនវុតិ98អេកោនសតាំងឧនសតាំង99សតាំង100សតាំង100សហសੰពន្ធសសហសੰមឿនសតសហសੰសែនតេសសតសហសੰលៀនតោដេកោតអានតរណញោមសូត្រតរនេះមែនណាបានលោកចាស់តរណែខ្លាំងហើយចាចេះអស់ហើយសូត្រតន់អត់ឯគេទៀតឡើយញ៉ាញ់ញ៉ាំតេស័កសតៈសហសੰលៀនមើលតេស័កសហសੰត្រូវហើយតាញ៉ាំសតៈនេះសតៈសតៈសហសੰត្រូវហើយមិនត្រូវទេត្រូវតែសត្វនេះតៈ100 1000ដងអសានអានេះ10 1000ដង10000 100 1000ដងអសាន10នេះគុណនឹង3តង់10 10ដងតែអានេះ3តង់10គុណនឹង100សិន10គុណ100មួយសានដងវិញ
ឧស្សាហ៍ផងទៅសិនអូអានេះមកគុណតាមពាក្យបល័យសិនណាគុណតាមពាក្យបល័យសិនណាបាប់គុណ100សិនគុណ100ហើយគុណនឹង1000ទៀតមែនទេត្រូវអញ្ញាចឹងបាប់មួយសែនដងហ្នឹងបងតែចានេះនេះតាមបល័យចឹងហ្នឹង10គុណ100នេះតស័ក10គុណនឹង100គុណនឹងសហស័ង1000ចឹង10 10ម៉ានដងមញ៉ង10មួយសែនដងអូបើយើងគុណកាត់មក10គុណនឹងសែនមួយសែនលេខម៉ាននេះ10 100 1000 10000សែន1.05 1.05 10004អូហ្នឹងហើយចឹងទៅបានឃើញមកលៀនមាន06អូអានេះដូចយើងថាហ្នឹងចឹងដោយលុយយើងនិយាយពីលុយមកលៀនមិនលុយមកលៀនមិន110ដងអោះ100 100ដងអី100ដងអូ100 100ដងបានមួយមើលនេះមិន100 100ដងទេគុណចា10000មួយ100ដងអូហ្នឹងហើយច្រឡំនិយាយ100ច្រឡំលុយថៃផងខ្មែរផង10000លោសូទាំងអស់ទាំងអស់ពីលើមកបានហ្នឹងមកខ្លាចទៅវាថ្មវាតតរួចញោមមិនអីមកសូតសេវតោះតាំងពី1មកអស់ទឹកឆាន់ទឹកមកឆាន់ទឹកធម្មតាក៏វាអត់ឆ្លាស់បងកតាស្ទីតេយ៉ាតបបញ្ចាអតបបអបខអ្នកពុះវាស័កបាទតាសម្រួលរយហើយអានឹងអស់គ្នាលើកចង់ក្រោយបាទហេកាមួយទ្វីពីតេបីចៈតោអួនបញ្ចៈប្រាំឆៈប្រាំមួយសតៈ7អដ្ឋៈ8អ្នកវៈ9ទស្សាដំអេកាទស្សៈអេការៈសៈ11ទ្វាទស្សៈពិរៈសៈ12តេរៈសៈ13ចតុទស្សៈចោតចតទស្សៈចោតទស្សៈ14បัญចទស្សៈអនរៈសៈ15សោលៈសៈ16សតរៈសៈ17អដ្ឋរៈសៈ18អេកោនៈវិសៈឧនៈវិសៈអេកោនៈវិសតេឧនៈវិសតេ19វិសៈវិសតេ20អេកវិសៈអេកវិសតេ21ទ្វាវិសៈទ្វាវិសតេពាវិសៈពាវិសតេ22តេវិសៈតេវិសតេ23ចតុវិសៈចតុវិសតេ24បញ្ចវិសៈបញ្ចវិសតេ25ឆពិសៈឆពិសតេ26សត្តវិសៈសត្តវិសតេ27អដ្ឋវិសៈអដ្ឋវិសតេ28អេកោនៈតੰសៈអ៊ូនៈតੰសៈអេកោនៈតੰសតេអ៊ូនៈតੰសតេសៈ29តੰសៈតੰសតេ30អេកតੰសៈអេកតੰសតេ31ទវតੰសៈទវតੰសតេវតੰសៈវតੰសតេ32តេតੰសៈ
តេតង្សតេ33ចតុតង្សចតុតង្សតេ34បញ្ចតង្សបញ្ចតង្សតេ35ឆតតង្សឆតតង្សតេ36សតតតង្សសតតតង្សតេ37អដ្ឋតង្សអដ្ឋតង្សតេ38អេកូនចតតាលិសឧនចតតាលិសអេកូនតាលិសឧនតាលិស39ចតតាលិសតាលិស40អេកចតតាលិសអេកតាលិស41ទ្វេចតតាលិសទ្វេតាលិស42តេចតតាលិសតេតាលិស43ចតុចតតាលិសចតុតតាលិស44បញ្ចចតតាលិសបញ្ចតាលិស45ឆចតតាលិសឆតតាលិស46សតតចតតាលិសសតតតាលិស47អដ្ឋចតតាលិសអដ្ឋតតាលិស48អេកូនបញ្ញាសឧនបញ្ញាសអេកូនបណ្ណាសឧនបណ្ណាស49បញ្ញាសបណ្ណាស50អេកបញ្ញាសអេកបណ្ណាស51ទ្វេបញ្ញាសទ្វេបណ្ណាស52តេបញ្ញាសតេបណ្ណាស53ចតុបញ្ញាសចតុបណ្ណាស54បញ្ចបញ្ញាសបញ្ចបណ្ណាស55ឆបបញ្ញាសឆបបណ្ណាស56សតតបញ្ញាសសតតបណ្ណាស57អដ្ឋបញ្ញាសអដ្ឋបណ្ណាស58អេកូនសដ្ឋៃឧនសដ្ឋហើយ59សដ្ឋី60អេកសដ្ឋី61ទ្វិសដ្ឋីទ្វេសដ្ឋី62តេសដ្ឋី63ចតុសដ្ឋី64បញ្ចសដ្ឋី65ឆាសដ្ឋី66សត្តសត្តសត្តសដ្ឋី67អដ្ឋសដ្ឋី68អេកូនសត្តតេឧនសត្តតេអេកូនសត្តរិឧនសត្តរិ69សត្តតេសត្តរិ670អេកសត្តតេអេកសត្តរិ71ទ្វេសត្តតេទ្វេសត្តរិ72តេសត្តតេតេសត្តរិ73ចាតោសត្តតេចតុសត្តរេ74បញ្ចសត្តតេបញ្ចសត្តរេ75ឆសត្តតេឆសត្តរេ76សត្តសត្តរេសត្តសត្តសត្តតេសត្តសត្តរេ77អដ្ឋសត្តតេអដ្ឋសត្តរេ78អេកូនអសិតិឧនិសិតិ79អសិតិ80អេកអសិតិអេកសិតិ81ទ្វេអសិតិទ្វាសិតិ82តេអសិតិទ្យាសិតិ83ចតុអសិតិចតោរាសិតិ84បញ្ចអសិតិបញ្ចាសិតិ85ឆ
អសិតិឆាសិតេងឆារាសិតេង86អដ្ឋសត្តអសិតិសត្តាសិតិ87អដ្ឋអសិតិអដ្ឋាសិតេង98អេកូនអ្នកអ្នកវុតិឧបអ្នកអ្នកវុតិ89អ្នកវុតិ90អេកៈអ្នកវុតិ91ទ្វេអ្នកវុតិ92តេអ្នកវុតិ93ចតនៈអ្នកវុតិចតនៈវុតិ94បញ្ចអ្នកវុតិ95ឆន្នៈវុតិ96សត្តអ្នកវុតិ97អដ្ឋអ្នកវុតិ98អេកូនសតាំងឧនសតាំង99សតាំង100សតាំង100សហសង្ឃុនទេសសហសង្ឃមឺនសតសហសង្ឃសែនទេសសតសហសង្ឃលានកោតដេកោតអោះចាំសូត្រតនេះយោណាគុំចាតនតនខ្លះអត់ខ្លះអាមិនអត់ខ្លះទៀតតនខ្ញុំពេកអត់ខ្លាំងអត់ថាយឺតហើយប៉ណ្ណឹងចប់យើងចប់មេរៀនប៉ណ្ណឹងហើយសប្តាហ៍ក្រោយយើងទៅរៀនមេរៀននេះបាទចូលមេរៀនចិត្តយើងវិញតិចភ្លេចចិត្តអស់ហើយខ្ញុំវល់តរៀនតិចភ្លេចមេរៀនចិត្តទៀតហើយសិចហ្នឹងសូត្រសូត្រចាប់បានកណាដែលចាំលោកចាំអូហ្នឹងហើយទៅចាំហ្នឹងខ្ញុំមកចាំហ្នឹងរៀនឲ្យចាំសូត្រចាំបានអស់89ដួលោកចាស់ហ្នឹងហើយខ្ញុំសូត្របានល្អតែអ្នកផ្សេងទៅតរៀនយើងរៀនឲ្យចាំយើងតែរៀនចប់ហ្មងអក្សរចិត្ត12តើមែនទេចាំអូហើយនៅផ្សេងផ្សេងទៀតអានឹងដឹកនាំពុទ្ធអោយសូត្ររាល់ថ្ងៃតតតទៀតតរតែចប់បានចូលអធិប្បាយប៉ុណ្ណាបើអញ្ចឹងទេចូលអធិប្បាយទៅអធិប្បាយវលលងលើជាមួយអធិប្បាយហ្នឹងផ្លិចចិត្តប្រឡំចិត្តគ្នាវិញវាន់អញ្ចឹងត្រូវចាំតពីចាំអាហ្នឹងហើយបើញោមចាំអាហ្នឹងហើយញោមរៀនសូត្រចិត្តសឹកបើដែរទៅទៀតចិត្តសឹកហើយនឹងរូបកណារៀនសុចិត្តសិកបដាបដាគុំចាស់រៀនចិត្តសិកបដាបដាទៅរូបបដាបដាទៀតអានឹងយើងចេះបរមត្ថទាំង4ណានិព្វានស្រួលអបាច់ហើយនិព្វានស្រួលជាងគេក្នុងបរមត្ថទាំង4និព្វានស្រួលជាងគេបញ្ញាឲ្យច្រើននិយាយច្រើនក៏មិនដឹងដែរយើងដែរស្គាល់និព្វានមិនចាំពេលណាញោមស្គាល់ក៏ឃើញច្បាស់ខ្លួនឯងស្គាល់ខ្លួនឯងអាត្មាអត់ស្គាល់ដែរដែលបានឃើញនិព្វានយ៉ាងសំខាន់ចិត្តចេតសិករូបចាស់ឆ្លងតោះយ៉ាងម៉េចទេញោមអត់អីណាស្មាប្លែកមករៀនមិនហ្នឹង